ណាវគ្គមុនវគ្គមុនអត់មាននិយាយពីសញ្ញក4យ៉ាងទេណាមានបង្ហាញតែពីរទេគឺសញ្ញកសញ្ញកហើយនឹងអសញ្ញកតែប៉ុណ្្នឹងទេតែអត់បែកទេអត់បែកថាសញ្ញកមាន4អីទេណាតែបើអសញ្ញកអីហ្នឹងយល់ឲ្យថាមានសារកមន្តកវរកសារមន្តកហើយនឹងវត្តកជាដើមហ្នឹងតែវគ្គមុនអត់បានបង្ហាញទេរឿងសញ្ញកមាន4ហ្នឹងសញ្ញកមាន4នេះគាត់សញ្ញកហ្នឹងប្រាប់តែទំនេរកប្បទំនេរមានសញ្ញមហាកប្បណាមហាកប្បដែលទំនេរពីពុទ្ធអង្គសញ្ញសញ្ញដែលទំនេរហ្នឹងគឺចាំនិយាយពីទំនេរទំនេរពីពុទ្ធណាវាមានមហាកប្បដែលទំនេរពីពុទ្ធហើយអីណាហើយអីណាសញ្ញមហាកប្បណាមហាកប្បដែលទំនេរពីពុទ្ធអង្គដល់ពីមហាកប្បហើយអីទៀតណា សញ្ញា អសង្ខ័យកប្បណាសញ្ញអសង្ខ័យកប្បសញ្ញអសង្ខ័យកប្បហ្នឹងគឺជាអីណាគឺជាអសង្ខ័យកប្បដែលពុំមានពុទ្ធត្រាស់ដឹងណាគឺអសង្ខ័យកប្បចំនួន3អសង្ខ័យកប្បដែលអត់មានពុទ្ធត្រាស់ដឹងគឺអីគេខ្លះ សង្វត្ត សង្វត្តអសង្ខ័យកប្បសង្វត្តថាយីអសង្ខ័យកប្បហើយនឹងវិវត្តអសង្ខ័យកប្ប3អសង្ខ័យកប្បហ្នឹងគឺអត់មានពុទ្ធត្រាស់ដឹងទេបាត់បានន័យថាចក្រវាលកំពុងតែបំផ្លាញចក្រវាលកំពុងតែទឹកស្រកកំពុងតែភ្លៀងធ្លាក់កំពុងតែទឹកស្រកអញ្ចឹង3អសង្ខ័យកប្បហ្នឹងគឺអត់មានអត់មានសត្វកកើតទេណាអត់មានពុទ្ធបាត់កើតឡើងទេដល់អសង្ខ័យកប្បទី4ណាអសង្ខ័យកប្បទី4គឺមានសត្វរស់នៅហើយហ្នឹងអត់មានអីទេហ្នឹងអត់មានអាចមានពុទ្ធបាត់កើតឡើងណាដល់អសង្ខ័យកប្បទី4ឈ្មោះអីណា ឈ្មោះវិវត្តថាយី វិវត្តថាយីវិវត្តថាយីអសង្ខ័យកប្បជាអសង្ខ័យកប្បទី4ដែលមានសត្វរស់នៅហើយនឹងអាចមានពុទ្ធបាត់កើតបានអាចមានម្ដងណាព្រោះអីមហាកប្បខ្លះក៏អត់មានពុទ្ធដែរហ្នឹងហ្នឹងជាសញ្ញាអសង្ខ័យកប្បបន្ទាប់ពីសញ្ញាអសង្ខ័យកប្បមានអីទៀតអន្តរកម្មម្ដងមានមានអត់សញ្ញាអន្តរកម្មមានអត់ទេមានសញ្ញាអន្តរកម្មសញ្ញាអន្តរកម្មគឺអីគេគឺជាអន្តរកម្មដែលទំនេរពីពុទ្ធអង្គដែលអត់មានព្រះអង្គត្រាស់ដឹងទេអន្តរកម្មគ្រប់អន្តរកម្មហ្នឹងគឺមានប៉ុន្មានទេមកមកមហាកប្បឬក៏អសង្ខ័យកប្បហ្នឹងគឺមាន64អន្តរកម្មឥឡូវទេអសង្ខ័យកប្បទី4ហ្នឹងគឺមាន64អន្តរកម្មហើយគ្រប់អន្តរកម្មមានពុទ្ធត្រាស់ដឹងឬអត់ទេអញ្ចឹងពុទ្ធត្រាស់ដឹងមានយ៉ាងច្រើនប៉ុន្មានមានយ៉ាងច្រើន15ទេពោះអស់លបើដល់គឺតែ5ប៉ុណ្ណោះណាអត់អាចមានលើសពី5ដល់6ដល់7ទេឡើងមានទៀតថាយ៉ាងមានទៀតថាលោកឲ្យមានបញ្ញត្តិថាលោកឲ្យទៀតហើយថាមានលោកមានពលជាបល័យថាប្រពន្ធ6ឬ7អង្គគឺគ្មានទេបែបហ្នឹងគឺមានតែយ៉ាងច្រើនផុតត្រឹមតែ5អង្គប៉ុណ្ណោះណាពី1ដល់5ហ្នឹងទៅហើយថាកាពីច្រើនអត់មានទៅទៀតហ្នឹងសូមក៏ទេអញ្ចឹងណាអញ្ចឹងដល់ពេល64អន្តរកាចាំបានន័យថាមានអន្តរកាខ្លះដែលអត់មានប្រពន្ធដឹងហើយមែនអត់ទេអញ្ចឹងអន្តរកាដែលអត់មានប្រពន្ធដឹងហើយថាអីចឹង ថាសញ្ញាអន្តរកម្ម ហើយថាសញ្ញាអន្តរកាហើយណាបីមិនសញ្ញាសញ្ញាកាបីហើយសញ្ញាកាទី4គឺអីគេ សញ្ញាស ហើយតាសញ្ញាមហាកម្មហើយសញ្ញាកម្មហើយកម្មហើយសញ្ញាអន្តរកម្មហើយសញ្ញាអាយុកម្មណាសញ្ញាអាយុកម្មនេះយើងយើងមាន4មហាកម្មអសង្ខ័យកម្មអន្តរកម្មនិងអាយុកម្មមែនទេបីនឹងហើយយើងសល់អាយុកម្មអាយុកម្មដែលអត់មានប្រពន្ធត្រាស់ដឹងអត់មានអត់ មាន មានព្រោះមនុស្សវាអាយុតាពីណាពីមកអសង្ខ័យឆ្នាំរហូតដល់10ឆ្នាំគិតមកនេះទីមកទៀតអត់ដល់វិញអញ្ចឹងដល់ពេលអសង្ខ័យឆ្នាំប្រពន្ធក៏អត់បានត្រាស់ដឹងដែរហើយហើយទៀតហើយ កំរឆ្នាំ ពីមកអសង្ខ័យឆ្នាំ ដល់មួយឆ្នាំ 5លានឆ្នាំ3សែនឆ្នាំក៏អត់ត្រាស់ដឹងដែររហូតមកដល់1សែនឆ្នាំប៉ុណ្ណោះបានប្រពន្ធអាចមានការត្រាស់ដឹងអញ្ចឹងចាអាយុចាប់ពីអាយុអាយុកម្មរបស់មនុស្សចាប់ពី1សែនឆ្នាំឡើងលើខ្ញុំមនុស្សពេលខ្លះយូរច្រើនអាយុវែង10លានឆ្នាំ5លានឆ្នាំអីចឹងទៅទៅអត់មានប្រពន្ធទេណាវែងនៅតែវែងហ្នឹងទៅអត់មានប្រពន្ធត្រាស់ដឹងទេណាសម្បូរសប្បាយពេលទៅដល់ពេលអាយុវែងទៅអត់ឃើញសេចក្តីទុក្ខអត់ឃើញសេចក្តីទុក្ខទេឃើញតែសេចក្តីសុខហ្នឹងណាតែចឹងដល់ប្រពន្ធអត់បានដឹងទេអញ្ចឹងចាប់ពី1សែន1សែនឆ្នាំឡើងទៅគឺអាយុកម្មរបស់មនុស្សចាប់ពី1សែនឆ្នាំឡើងលើគឺជាសញ្ញាអាយុកម្មហើយអត់មានប្រពន្ធត្រាស់ដឹងទេណាអាយុកម្មក្នុងហើយអាយុកម្មចាប់ពី100ឆ្នាំចុះក្រោមហ្នឹងក៏ជាសញ្ញាអាយុកម្មដែរគឺជាអាយុកម្មដែរអត់មានប្រពន្ធត្រាស់ដឹងទេអញ្ចឹងណាចាចាទូអូយចឹងមកចឹងមកអរគុណច្រើនមកដល់ដល់កម្មការបាយហើយមកមកហ្នឹងល្អនេះតន់ប្រពន្ធចាទូមកមកល្អនេះវិញនេះមកវិញនេះមកលោកលោកមកថ្ងៃហ្នឹងល្អហើយមកជន់ប្រពន្ធ28ល្អនេះបាត់តារាងហ្នឹងទៅណាល្អណាស់ថតយកទៅកំទុកទៅទេអានេះអត់មានតារាងមេរៀននេះខ្ញុំតែអមរាទេវីឲ្យណាអត់មានពីអ្នកផ្សេងទេហើយអានេះក៏អត់មាននៅក្នុងបច្ចេកទី5ដែរយកពីខាងក្រៅទៀតណាគ្រូខំឲ្យមកហើយក៏កណាក៏នេះទៅទៀតណាខ្ញុំបានសិនតទៀតមានតម្លៃមកកណាឃើញមានតម្លៃខ្ញុំចង់ចង់លឺប៉ុណ្ណឹងហើយទៅអ្នកជំនាន់ក្រោយលោកអីត្រូវការចង់ដឹងទៅដើម្បីដឹងថាតើពួកសំខាន់នឹងម្សៅមហាកម្មនឹងយ៉ាងម៉េចមែនអត់ទេអូខេឥឡូវឥឡូវរំលឹកសញ្ញកម្មហើយណាសញ្ញកម្មមាន4គឺសញ្ញមហាកម្មសញ្ញអសង្ខ័យកម្មសញ្ញអន្តរកម្មនិងសញ្ញអាយុកម្មបានអត់ណាតាមទៅតាមទី2ណាកម្មមាន4យ៉ាងមានអីខ្លះ សារកម្ម កម្មមាន4យ៉ាងកម្មមាន4យ៉ាងមហាកម្មអសង្ខ័យកម្មអន្តរកម្មហើយនឹងអាយុកម្មហ្នឹងនិយាយសិនណាកម្មមាន4យ៉ាងនេះតែគេនិយាយពីមហាកម្មឬនិយាយពីអសង្ខ័យកម្មឬនិយាយពីអន្តរកម្មឬនិយាយពីអាយុកម្មចាំណាណានៅសម្លាញ់ខ្លះអត់យើងពីណាស្ដាប់អូខេស្ដាប់ទៅបានតចំណេះដល់ណានិយាយនិយាយហោះហើយអស់ហើយយើងមកបានឡើងវិញហើយដល់ពេលមហាកម្មទាំងអស់ក៏មិនមែនពុទ្ធដល់ដែរគឺមហាកម្មដែលអត់មានពុទ្ធដល់គេហៅថាសញ្ញាមហាកម្មចំណែកឯមួយមហាកម្មវាមាន4អសង្ខ័យកម្មហើយក្នុងចំណោម4អសង្ខ័យកម្មហ្នឹង3អសង្ខ័យកម្មហើយដែលអត់មានពុទ្ធដល់ទេណាគឺជាសញ្ញាអសង្ខ័យកម្មណាអត់មានពុទ្ធដល់ទេណាអសង្ខ័យកម្មដែលភ្លើងដែលចក្រវាលកំពុងតែត្រូវបានបំផ្លាញភ្លៀងកំពុងតែធ្លាក់ទឹកកំពុងតែស្រកអាហ្នឹងគឺ3អសង្ខ័យកម្មហ្នឹងគឺអត់មានពុទ្ធដល់ទេគេហៅថាសញ្ញាអសង្ខ័យកម្មអត់មានសត្វលើខ្លួននៅផងណាតោះតាអសង្ខ័យកម្មទី4ដែលយើងហៅថាវិវត្តថាយអសង្ខ័យកម្មហ្នឹងបានមានសត្វលើខ្លួននៅហើយបានអាចមានពុទ្ធដល់បានណាអញ្ចឹងអសង្ខ័យកម្មដែលអត់មានពុទ្ធដល់យើងហៅថាសញ្ញាអសង្ខ័យកម្មគឺសំដៅលើ3អសង្ខ័យ3អសង្ខ័យកម្មខាងដើមហ្នឹងឯងតែពេលអន្តរកម្មវិញក្នុងមួយអសង្ខ័យកម្មមាន64អន្តរកម្មមែនអត់មាន64អន្តរកម្មណា64អន្តរកម្មនេះគឺអត់មានពុទ្ធគ្រប់ចោលអន្តរកម្មទេគឺពុទ្ធមានយ៉ាងច្រើនរហូតដល់5ណាអត់ដល់9ណាអត់មានដល់69ព្រះអង្គទេណាក្នុងមួយមហាកម្មមានច្រើនរហូតត្រឹម5អញ្ចឹងដល់ពេលអន្តរកម្មហ្នឹងគឺមានដល់ទៅដល់ទៅ64អន្តរកម្មមែនទេមកអសង្ខ័យកម្មចុងក្រោយណាគឺវត្តថាយអសង្ខ័យកម្មហ្នឹងគឺមាន64អន្តរកម្មហ្នឹងដល់ពេលអញ្ចឹងទៅក៏ពុទ្ធមានយ៉ាងច្រើនរហូតត្រឹមតែ5ព្រះអង្គអញ្ចឹងមានយ៉ាងច្រើនត្រឹមតែ5អន្តរកម្មអញ្ចឹងនៅសល់នៅសល់លើពីនោះហ្នឹងសល់ណា59អន្តរកម្មទៀតហើយអត់ទេអស់69ណាអញ្ចឹងនៅសល់ខ្ញុំមាន5ឯងប្រពន្ធតែអាចមាន5ទីហៅថាមកអន្តរកម្មមានអង្គអញ្ចឹងណាឡងឡងគ្នាមិនមែនជាប់គ្នាទេអញ្ចឹងទៅនៅសល់ឡើងណាឡើងសល់ឡើង59អន្តរកម្មទៀតតែអត់មានប្រពន្ធដឹងអញ្ចឹង59អន្តរកម្មនោះយើងហៅថាអី សញ្ញៈអន្តរកាព្យ OK តាមទៅនិយាយពីអីនិយាយពីអន្តរកាព្យដែលអត់មានប្រពុតត្រាស់ដឹងហៅថាសញ្ញៈអន្តរកាព្យណាហៅសញ្ញកាព្យទៅហៅសរុបហើយសញ្ញកាព្យទៅមាន4យ៉ាងហ្នឹងមកកំពុងបាយអត់មួយមួយហ្នឹងណាយើងហៅសរុបហៅសញ្ញកាព្យហើយតែវាមានសញ្ញៈមហាកាព្យសញ្ញៈអសង្ខ័យកាព្យសញ្ញៈអន្តរកាព្យហើយសញ្ញៈអាយុកាព្យអាយុកាព្យក៏ចឹងដែរអាយុកាព្យគឺអាយុជាមធ្យមរបស់មនុស្សមែនអត់អាយុរបស់មនុស្សជាមធ្យមមានប៉ុន្មានតាំងពីមួយអសង្ខ័យឆ្នាំរហូតដល់10ឆ្នាំហើយឡើងរហូតដល់មួយអសង្ខ័យឆ្នាំវិញមែនទេប៉ុន្តែគ្រប់តែអាយុកាព្យមានប្រពុតត្រាស់ដឹងរហូតឬអត់ទេមានចន្លោះតាពីណាពី1សែនឆ្នាំចុះមកត្រឹមដល់100ឆ្នាំចន្លោះហ្នឹងបានមានប្រពុតត្រាស់ដឹងបាទអត់ណាអញ្ចឹងអាយុកាព្យដែលលើសពី1សែនឆ្នាំឡើងលើអត់មានប្រពុតត្រាស់ដឹងទេហៅថាអីសញ្ញៈអាយុកាព្យអញ្ចឹងបងនិយាយអាយុកាព្យហើយណាយើងនិយាយពីអាយុកាព្យអញ្ចឹងអាយុកាព្យតែអត់មានប្រពុតត្រាស់ដឹងទេគឺចាប់ពីប៉ុន្មានចាប់ពី1សែនឆ្នាំឡើងលើហើយហ្នឹងចាប់ពី100ឆ្នាំចុះក្រោមអញ្ចឹងណាចាប់ពីអាយុកាព្យរបស់មនុស្ស1សែនឆ្នាំឡើងលើអត់មានប្រពុតត្រាស់ដឹងទេហៅថាសញ្ញៈអាយុកាព្យហើយហ្នឹងចាប់ពី100ឆ្នាំអាយុកាព្យរបស់មនុស្សចាប់ពី100ឆ្នាំចុះក្រោមក៏អត់មានប្រពុតត្រាស់ដឹងដែរហៅថាសញ្ញៈអាយុកាព្យប្រពុតអត់ត្រាស់ដឹងទេបើមនុស្សអាយុក្រោម100ឆ្នាំក្រោម100ឆ្នាំអត់មកត្រាស់ដឹងទេអត់មកវត្តដឹងទេហើយបានប្រពុតមិនមកវត្តត្រាស់ដឹងពេលតែមនុស្សអាយុក្រោម100ឆ្នាំព្រោះអាយុតិចគេលេះច្រើនបញ្ញាទៅបញ្ញាខ្សោយអញ្ចឹងកាលណាអាយុមនុស្សកាន់តែថយចុះបានន័យថាគេលេះនឹងវាច្រើនហើយបានជាអាយុនឹងវាថយចុះបើគេលេះវាស្ដើងវិញណាគុណធម៌ចម្រើនណាហ្នឹងគឺអាយុកើនណាថាអត់ទេអញ្ចឹងតែកាលណាអាយុមនុស្សកើនអាយុមនុស្សថយចុះបានន័យថាគេលេះមនុស្សវាកើនឡើងបានជាអាយុថយចុះសង្កេតមើលអ្នកណាដែលគេលេះច្រើនច្រើនណានៅបានយូរវែងណាអាយុខ្លីហើយអត់ទេអត់ដល់ទឹកជាមធ្យម75គេណាអត់ទេសង្កេតមើលណាអ្នកដែលមកធំមកដល់ហ្នឹងណាធ្វើអីក៏មកដល់បន្ទោសាក់តោសាក់មកដល់បន្ទោភ័ក្រលោភៈមកដល់គឺមានតែប៉ុណ្ណាមកដល់ដល់បានណាបានអីយោអីចឹងអាហ្នឹងគឺអាយុខ្លីខាននេះណាចំតែ30តែ40ដល់ដល់ប៉ុន្តែមកធ្វើកម្មហ្នឹងហើយគេមកចាក់គ្រាប់គេតបតវិញគេកំលឹកបាញ់ពងវិញបណ្ដោយតមានដែរទេគឺតែកាលណាយើងគេលេះច្រើនអាយុហ្នឹងវាខ្លីតាមហ្នឹងណាអញ្ចឹងបើកាលណាអាយុតិចពេកក៏អត់មានបញ្ញាបញ្ញាក៏មិនកាត់ដែរហើយគេលេះក៏ច្រើនអញ្ចឹងក៏អត់ស្អីគាត់ទេអញ្ចឹងចាប់ពី100ឆ្នាំទៅ1សែនឆ្នាំប៉ុណ្ណោះនៅចន្លោះនៃអាយុកាប់ហ្នឹងទើបមានប្រវត្តិត្រាស់ដឹងបានយើងហៅថាចន្លោះហ្នឹងហៅថាពី100ឆ្នាំទៅ1សែនឆ្នាំចន្លោះហ្នឹងហៅថាអីអសញ្ញអាយុកាប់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 យើងមកនិយាយអាយុកាប់ចន្លោះហ្នឹងចន្លោះពី100ទៅ1សែនហ្នឹងជាអីគេជាអាយុកាប់អីគេអសញ្ញមិនដឹងអសញ្ញអាយុកាប់ជាអាយុកាប់ដែលអាចមានប្រពុតដឹងបានត្រូវអត់ទេដល់ណាតែបើក្រោម100ជាសញ្ញអាយុកាប់លើ1សែនក៏សញ្ញអាយុកាប់យល់បានអត់ណាបាទណា OK ចឹងសញ្ញអាយុកាប់សញ្ញអន្តរកាប់សញ្ញអសង្ខ័យកាប់ឬក៏សញ្ញមហាកាប់តាមហ្នឹងណាពួកយ៉ាងហ្នឹងគេហៅថាសញ្ញកាប់មាន4ចុះអសញ្ញកាប់ម្ដង OK និយាយចូលអសញ្ញកាប់អសញ្ញកាប់មាន5អសញ្ញកាប់គឺជាមហាកាប់ដែលមិនទំនេរអសញ្ញណាមិនទំនេរឬក៏មិនប្រាសចាកពីពុទ្ធអង្គមិនទំនេរពីពុទ្ធអង្គបានន័យថាមានពុទ្ធអង្គមានពុទ្ធអង្គបាត់កន្លែងមិនប្រាសចាកពីពុទ្ធអង្គបានន័យថាមានព្រះអង្គបាត់កន្លែងស្ដាប់យល់ហ្នឹងមកពីលោកប្រើពាក្យសញ្ញាអស់សញ្ញាមិនទំនេរប្រាសចាកចឹងហ៎អញ្ចឹងដល់ពេលអសញ្ញាគឺមិនទំនេរមិនប្រាសចាកបានន័យថាមានបដិសេធពីរដងទេបានន័យថាទៅជាទុយវិញលែងលែងទុយបដិសេធដល់ទុយបានន័យថាស្រោបអសញ្ញាហ្នឹងគឺអសញ្ញាកាប់បានន័យថាជាកាប់ដែលមានប្រពុតបាត់កន្លែងក៏មានមានមែនចឹងមាន5ដែរគឺគេសំដៅទៅលើមហាកាប់ទៅបមហាកាប់ហ្មងណាមហាកាប់បើប្រពុតត្រាស់ដឹងគឺមហាកាប់ណាដែលមានប្រពុតត្រាស់ដឹងយើងហៅមហាកាប់នោះថាអសញ្ញាអសញ្ញាកាប់ឡើយអសញ្ញាកាប់ហើយដល់ពេលប្រពុតត្រាស់ដឹងចឹងទៅមានមហាកាប់ខ្លះមានប្រពុតត្រាស់ដឹងមួយអង្គពីរអង្គបីអង្គ4អង្គ5អង្គតាមហ្នឹងត្រូវអត់ទេអញ្ចឹងគឺបើសិនជាមានប្រពុតត្រាស់ដឹងមួយអង្គយើងហៅមហាកាប់នោះថាសារកាប់ឃើញទេចាំណាមួយអង្គយើងហៅថាសារកាប់ជួយចាំណាយើងញោមតាមឡាយណាជួយចាំរៀនថាដើម្បីឲ្យស្គាល់មាត់ខ្លួនឯងទៅឲ្យចាំសំឡេងខ្លួនឯងហ្នឹងលឺចូលត្រចៀកខ្លួនឯងហ្នឹងវាធ្វើឲ្យចាំបានពីរដងចឹងបានតែចង់ឲ្យបានសើឲ្យខាតាមទៅហ្នឹងឲ្យខាទៅឲ្យឆ្លើយទៅព្រោះអីព្រោះសំឡេងរបស់យើងចូលត្រចៀកយើងវិញមិនសំខាន់និយាយឲ្យណាស្ដាប់សំខាន់វាបានបង្កើនវាដល់ពលដល់ពលយើងខឹងនឹកហ្នឹងមួយដល់ពេលយើងនិយាយចេញមកលឺសំឡេងចូលជាមួយទៀតអាហ្នឹងបានពីរដងពីរដងធ្វើឆាប់ចាំបាទអត់អាហ្នឹងតែមកកណ្ដាលសួរចង់ឲ្យដងឆ្លើយឆ្លើយទៅឆាប់ចាំអត់ឯងអត់ឆ្លើយឆាប់ចាំទៅណាហើយទៅមហាកាប់ដែលមានប្រពុតបាត់កឡើងមួយព្រះអង្គយើងហៅថាសារកាប់ហើយមហាកាប់ដែលមានប្រពុតបាត់កឡើងពីរព្រះអង្គហៅថាមន្តកាប់មន្ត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 កាប់ណាហើយមហាកាប់ដែលមានប្រពុតបាត់កឡើង3ព្រះអង្គហៅថាវរកាប់វរកាប់មានប្រពុត3ព្រះអង្គជាមហាកាប់មានប្រពុត3ព្រះអង្គព្រះអង្គបាត់កឡើងហើយអង្គទី2បាត់កឡើងហើយអង្គទី3បាត់កឡើងហើយមហាកាប់ខ្លះនោះអាចមានប្រពុតដល់ទៅ4ព្រះអង្គហៅថាសារមន្តកាប់សារមន្តកាប់ណាសារមន្តកាប់វាច្រឡំគ្នាតែ2ហើយ4 2គឺមន្តកាប់ដល់ពេល4គឺសារមន្តកាប់ចុះសារកាប់ទៅទេ1សារកាប់1មន្តកាប់2ដល់ពេលសារមន្តកាប់4ទៅហើយទៅឆ្ងល់ដល់ពេល3 3ចុះ3ព្រះអង្គ3ព្រះអង្គវរកាប់ណា3ព្រះអង្គវរកាប់4ព្រះអង្គមហាកាប់ដែលមានប្រពុតដល់4ព្រះអង្គហៅថាសារមន្តកាប់4ព្រះអង្គណាហើយមហាកាប់ដែលមានប្រពុតដល់5ព្រះអង្គហៅថាផតកាប់អូផតកាប់ទៅស្គាល់គ្រប់គ្នាដល់ច្បាស់ហ្មងឬសូវលោកបណ្ដៃថាផតកាប់ផតកាប់ផតកាប់ឬសូវឲ្យច្បាស់ឬសូវញឹកតែ4ទៀតអត់លឺសូវផងមែនអត់ទេធ្លាប់លឺសូវពីមុនអត់ទេលឺទៅច្រឡំគ្នាដែរเราเลือกอันนี้สารกับมันกับมันกับอะไรลือไปច្រឡំគ្នាមិនដឹងដល់ណាផងហ្នឹងលឺសូវតែលោកបណ្ដៃផតកាប់ផតកាប់មហាកាប់របស់យើងមានប្រពុតដល់ទៅ5ព្រះអង្គហៅថាផតកាប់យ៉ាងចឹងយ៉ាងណាយើងលឺសូវចឹងតែសារកាប់มันกับมันกับសារมันกับដែលលឺមកកណាដល់លឺដែរពេលកណារៀនហ្នឹងមិនបាត់ដឹងហ្នឹងព្រោះអត់មានទេណាហើយក៏យើងក៏ដឹងអត្ថន័យដែរអត់ទេឃើញឃើញបរកាប់ស្អីគេបរកាប់បរកាប់ទៅកាប់បបណាហ្នឹងក៏គេកាប់ដល់ភាសាអញ្ចឹងអញ្ចឹងយើងដឹងបានតែប៉ុណ្្នឹងទៅភាសាតែមានប្រពុតបាត់ទៅភាសាហ្នឹងតែគឺសំដៅទៅលើមហាកាប់តែមានប្រពុត3ព្រះអង្គយើងហៅថាបរកាប់ហើយចឹងសរុបទៅអក្សរកាប់មាន5មួយខ្លះចឹងសារកាប់ មន្តកាប់ មន្តកាប់ វរកាប់សារមន្តកាប់ មន្តកាប់មន្តកាប់5ណាសារកាប់មាន3 សមាធិពុទ្ធមួយព្រះអង្គ មហាកាប់ដែលមានប្រពុតបាត់ឡើងមួយព្រះអង្គជាមហាកាប់ក៏មហាកាប់ទៅមិនមែនអសង្ខ័យកាប់មិនមែនអន្តរកាប់ហើយមិនមែនអាយុកាប់ទេជាអីទេជាមហាកាប់ដែលហៅថាសារកាប់គឺជា ជាមហាកັບដែលមានពុទ្ធបាត់ឡើងបាត់ឡើងមួយព្រះអង្គហើយថាមន្តកັບមានន័យថាម៉េចចឹង ពុទ្ធបានពីរព្រះអង្គ ជាមហាកັບដែលមានពុទ្ធបាត់ឡើងពីរព្រះអង្គវត្តកັບមានន័យថាម៉េចចឹងមហាកັບដែលមានពុទ្ធបាត់ឡើង3ព្រះអង្គសារមន្តកັບមានន័យថាម៉េចចឹងមហាកັບដែលមានពុទ្ធបាត់ឡើង4ព្រះអង្គវត្តកັບមានន័យថាម៉េចចឹងមហាកັບដែលមានពុទ្ធបាត់ឡើង5ព្រះអង្គសំណួរកណាមួយម៉ោងច្រើនទៅស្រង់ទៅសំណួរទៅធ្វើអីអស់ទេចេះណានៃទៅណាមួយម៉ោងមួយម៉ោងសាក់ទៅសាក់ទៅស្រង់សំណួរគាត់ណាមិនច្រើនណាអញ្ចឹងយើងរៀនឆ្លើយរៀនគិតរៀនឆ្លើយអញ្ចឹងទៅយើងថាប់ចាំណាព្រោះយើងក៏មិននិយាយទិញឡើងណាទិញចូលទិញឡើងយោបល់ចប់បើយោបល់អត់ចាំទេតែបើសួរចុះសួរឡើងប្រាប់ឲ្យផលទីឲ្យទីផលទៅយើងអាចយល់បានយើងអាចឃើញបានបើអត់ទេអូខេនេះឥឡូវនេះបង្ហាញអំពីមហាកັບដែលមានប្រពុតបាត់កើតឡើងឃើញអត់ទេថាមហាកັບខ្លះមានប្រពុតបាត់កើតឡើងមួយអង្គពីរអង្គបីអង្គតែតែមេនោះច្រើនមហាកັບមហាកັບដែលមានប្រពុតបាត់កើតឡើងអំសិននិយាយអត់ត្រូវតែត្រង់មួយសែនមហាកັບហ្នឹងកែវិញម្សៅមហាកັບហ្នឹងគឺមហាកັບមានចំនួនប្រពុតដែលបាត់កើតឡើងនិយាយថាតែ4មហាកັບបាត់ត្រូវទេនេះម្សៅចុងក្រោយនេះច្រើនមហាកັບហ្នឹងណាមានប៉ុន្មានដល់ទៅ8មហាកັບអ្នកស្អីអត់4អសង្ខ័យក្នុងចំណោម4អសង្ខ័យហ្នឹងមានមហាកັບដែលមានប្រពុតបាត់កើតឡើងមានតែ4មហាកັບគុណក្នុងរយៈពេល4អសង្ខ័យហ្នឹងគឺតារាងដឹងថាក្នុង4អសង្ខ័យក្នុងម្សៅមហាកັບហ្នឹងមានប្រពុតប្រមាណមានព្រះអង្គប្រមាណបាត់កើតឡើងគឺមានប្រមាណ28ព្រះអង្គ28ព្រះអង្គណារាប់ចាប់ពីមករាប់ចាប់ពី4អសង្ខ័យហើយនឹងម្សៅមហាកັບហ្នឹងមកក្នុងក្នុង4អសង្ខ័យហ្នឹងមានប្រពុតបាត់កើតឡើងមានមហាកັບចំនួន14មហាកັບគុណដែលមានប្រពុតបាត់កើតឡើង4អសង្ខ័យ4អសង្ខ័យមហាកັບអញ្ចឹងបានន័យថាទំនេរទំនេរទំនេររាប់មិនបានពេលអសង្ខ័យរាប់មិនបានកាយ international ទេចាអសង្ខ័យរាប់មិនបានមហាកັບវារាប់បាន11លេខ0 0 0 1 40 0វារាប់បានកប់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 ណានៃដឹងតគ្នាច្រើនវិញ20ដងចឹងណាតែឆ្លងចុះរាប់មិនបានចុះមិនចេញតួលេខ1 2 3 4ឆ្លងអត់អត់បើតែឆ្លងទេណាកាលណាឆ្លងទេរាប់មិនបានចុះមិនរាប់បាន4រាប់បាន1រាប់បាន2រាប់បាន3រាប់បាន4ឆ្លងខាន់ដល់ណាតែពុទ្ធបានបានយើងបានទេទេមែនទេบอกอ่านได้ใช่ด่าชอบบอกไม่បានចេញថាមួយអសង្ខ័យមិនបានពីរអសង្ខ័យបីអសង្ខ័យ4អសង្ខ័យទេចាំនិយាយព្រោះគេថាអសង្ខ័យទៅរាប់មិនបានមែនអត់អានេះគាត់លើកឡើងយ៉ាងណាហេតុឆ្ងល់ចឹងចុះមិនបានមិនបានមិនគេទេ4សួរសួរចឹងណាចុះមិនដាក់សួរវិញហើយបាននឹកគិតដល់បងហ្នឹងអត់ហ្នឹងអានតាមចម្លើយដែលរាប់មិនបានគឺពេលដែលរាប់មិនបានគឺមិនចង់គឺមិនអាចនិយាយថាកោតកោតកោតមិនកោតមិនកោតអីចឹងវាមិនដឹងដាក់លេខយ៉ាងម៉េចចឹងបានយើងថារាប់មិនបានក៏0 0 0 0ឡើងនេះហើយ0 7ដល់យើងហៅកោតដល់ពេលដល់ពេលសែនកោតរបស់កោតហ្នឹងណាអឺអត់មែនសែនកោតកោតរបស់កោតកោត7ហើយមែនទេដល់ពេលកោតកោត014អាហ្នឹងគេមិនហៅកោតកោតទេគេហៅថាបាក់កោតចឹងណាហើយហើយបានកោតរបស់កោតហ្នឹងទៀតណាបានហៅស្អីស្អីកោតទេណាចាំណាមានស្អីណាដល់ណាអាកោតទីនេះណានៃនោះណាចាំទេណា20ដងតតនេះណាតែចាំនិយាយថាវារាប់មិនបានមិនដឹងយើងហៅថាអីបានប្រើពាក្យថាអសង្ខ័យអសង្ខ័យចឹងទៅណាបានន័យថាមហាកັບដែលរាប់មិនបានហៅថាអសង្ខ័យមហាកັບឬហៅថាអសង្ខ័យកັບអសង្ខ័យកັບណាគឺលើអសង្ខ័យមហាកັບហ្នឹងឯងតែដែលថារាប់បាន1 2 3 4ហ្នឹងនៅត្រង់តាមណានៅត្រង់មានប្រពុតប្រវត្តិកើតឡើងមកចន្លោះខណ្ឌទៅខណ្ឌបានបានពីនេះមកទៅនេះទៅនេះទៅនេះមកយូរលងណាស់ចាំមានប្រពុតប្រវត្តិកើតឡើងមកអង្គទៅខណ្ឌបានទៅបានមួយទៅចន្លោះនេះទៅចន្លោះមួយអសង្ខ័យមកមួយដល់ពេលប្រពុតប្រវត្តិកើតឡើងហើយទៅនេះទៅនេះទៅនេះទៀតទៅមកយូរមួយយ៉ាងចឹងទៅហើយបានក្រោយមកបានមានប្រពុតប្រវត្តិកើតឡើងមួយទៀតអានេះចន្លោះហ្នឹងបានមួយអសង្ខ័យទៀតអយល់ទេវិធីរាប់ណាបានពេលអសង្ខ័យកັບណាចាប់ចំណុចបានខ្ញុំឆ្ងល់ថាហេតុអីបានរាប់បាន1 2 3បើរាប់មិនបានយល់ទេយល់ទេគឺដោយសារមានប្រពុតប្រវត្តិកើតឡើងចឹងទៅគឺខណ្ឌខណ្ឌមួយចឹងណាហើយបន្តពីហ្នឹងមកក៏ទៅនេះទៅនេះទៅនេះឡើងមកអសង្ខ័យណាអត់មានប្រពុតប្រវត្តិកើតឡើងទេក្រោយមកទៀតបានមានប្រពុតប្រវត្តិកើតឡើងមកបានទៀតក៏បានមួយអសង្ខ័យទៀតចឹងណាខាងចឹងហើយក៏ទៅនេះទៅនេះទៅនេះមកអសង្ខ័យទៀតបានមានប្រពុតប្រវត្តិកើតឡើងមកបានពីរបានទៀតចឹងទៅចឹងណារាប់បានមួយអសង្ខ័យទៀតចឹងរាប់ទៅ1 2 3 4ហ្នឹងឯងហ្នឹងបានរាប់បាន4អសង្ខ័យហ្នឹងចាប់ចំណុចបានទៅ4អសង្ខ័យរាប់8ចឹងណាចំណែកឯម្សែនអានេះម្សែនរាប់តួលេខរ៉ាំយកទៅរបស់អីទេណាតួលេខកំណត់ពី1ដល់ម្សែនហ្នឹងទៅប៉ុន្តែនេះរាប់ថយក្រោយណាម្សែនហ្នឹងគឺរាប់ថយក្រោយដូចយកយកមហាកັບដែលយើងនៅនេះយកទីតាំងហើយរាប់ថយក្រោយទៅរាប់ថយក្រោយទៅវិញទៅតើ4អសង្ខ័យនិងម្សែនមហាកັບប្រឡងមកហ្នឹងយើងមកប្រឡងមកហ្នឹងហ៎ប្រឡងមកហ្នឹងមិនចាំដឹងតើរាប់ថយក្រោយទៅវិញណាបាទតើអត់ទេណា4អសង្ខ័យនិងម្សែនមហាកັບប្រឡងមកហ្នឹងតើមានប្រពុតប្រវត្តិកើតឡើងប្រមាណព្រះអង្គចឹងរាប់ទៅឃើញមែន28ព្រះអង្គហ្នឹងឯងចឹងណាចឹង4អសង្ខ័យហ្នឹងគឺជារយៈពេលដែលប្រពុតព្រះព្រះសុនិតបោះហ្នឹងបានទទួលការព្យាករពីព្រះទីបង្កសម្មាសម្ពុទ្ធហើយក៏ចាប់ផ្ដើមបំពេញនៅបារមី30បារមី30ណាដល់ថ្នាក់បរមត្តបារមីតែម្ដងណាចាប់ពីដល់មកគឺបរមត្តបារមីណាលះជីវិតតែម្ដងបើថាឲ្យទៀតណាឲ្យទៀតមិនត្រឹមតែឧបបារមីខ្វេះភ្នែកឲ្យបេះដូងអីចឹងទេណាឲ្យទាំងអស់ហ្មងឲ្យដល់ជីវិតតែម្ដងដូចមានពេលខ្លះបងប្អូនសាប់ខ្ញុំលុតលុតពីមាត់ជ្រោះពីពីចលោមកឲ្យអីទេឲ្យខ្លាកូនខ្លាណាមេខ្លាវាបងស៊ីកូនខ្លាណាហើយលោកឲ្យដល់ជាកូនសិស្សនឹងទៅរកសត្វដែលស្លាប់ជាចំណីមកឲ្យវាកុំឲ្យវាស៊ីកូនខ្លាកុំឲ្យវាស៊ីកូនរបស់វាអញ្ចឹងណាព្រោះមេខ្លាកំពុងតែកំពុងតែរៀងជើងឆាវវិញកំពុងតែស៊ីកូនវាអញ្ចឹងណាដល់ពេលអញ្ចឹងទៅក៏លោកដល់តែជាកូនសិស្សហ្នឹងមិនដល់ត្រឡប់មកវិញវាមិនងាយរកសត្វណាស្លាប់បានទេមែនអត់ទេមិនងាយទេអញ្ចឹងដល់ពេលមិនឃើញត្រឡប់មកវិញហើយមើលទៅមេខ្លាកំពុងតែហ្មងតែតបាក់កូនវាហើយលោកក៏លោតចុះតែម្ដងណាលោតចុះទៅឲ្យបរិច្ចាគរាងកាយនឹងឲ្យឲ្យខ្លាឲ្យមេខ្លាអើយសម្រាប់នេះទៀនឋានៈបរមត្តបារមីខ្ញុំបានណាបរិច្ចាគឲ្យមនុស្សឬបរិច្ចាគឲ្យអីចឹងនេះបរិច្ចាគឲ្យខ្លាណាយើងស្ងាយមកថាអូអាចារ្យនេះទឹកចិត្តបងមហាបរនេះទៀនដាក់ដល់ជីវិតបែបហ្នឹងជាបរមត្តបារមីណាពេលឡើងបងបិទភរិយាដូចកវីសដហ្នឹងជាតិចុងក្រោយហើយឲ្យតែជាតិចុងក្រោយគឺធ្វើមហាបរិច្ចាគ5ណាអាហ្នឹងគឺគ្រប់ពុទ្ធទាំងអស់ហ្នឹងតែគេនិយាយនិយាយពីចាប់ពីព្រះទីបង្កមកចឹងចាប់ពីព្រះទីបង្កមកគឺបំពេញបារមី30គ្រប់តែម្ដងណារហូតដល់គ្រប់30បារមីហ្នឹងតែម្ដងណាបារមី10ហើយហ្នឹងប្រភេទទៀនប្រភេទបារមីប្រភេទបារមីនិងប្រភេទបរមត្តបារមី3ដង13ដងគឺ30ណាហ្នឹងគឺពេញលេញបរិបូរហើយបានត្រាស់ដឹងអត់ឯងចឹងព្រះទីបង្កបានព្យាករថា 4អសង្ខ័យនិងមួយសែនមហាកັບខាងមុខរបស់រូបនេះនឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមួយអង្គលើលោកដែលមានបញ្ញាថាសមណៈគោដមមានព្រះបិតាឈ្មោះនេះមានព្រះមាតាឈ្មោះនេះមាននគរឈ្មោះនេះអគ្គសាវកដៃស្ដាំដៃឆ្វេងដែរណាព្រះសាវិកាដៃស្ដាំដៃឆ្វេងព្រះឧបថាឈ្មោះនេះរៀបរាប់អង្គដល់ណាគឺប្រកាសចំពោះទេវតាមនុស្សនិងទេវតាឲ្យដឹងឮជាសាក្សីហ្នឹងគឺចាប់ពីពេលហ្នឹងមកពេញបាត់ហើយអញ្ចឹងរាប់ចាប់ពីព្រះទីបាំងកមកមកពីព្រះទីបាំងកហ្នឹងទៅគឺប្រហែល4អសង្ខ័យហើយនឹងមួយសែនមហាកັບកន្លងមកណាចឹងឯហ្នឹងសេតារាងឲ្យហើយបង្ហាញឲ្យឃើញថាតើក្នុងចំណោម28ព្រះអង្គហ្នឹងណាមានព្រះអង្គណាខ្លះមហាកັບណាដែលមានប្រពុតប្រហែលព្រះអង្គមានប្រហែលព្រះអង្គត្រាស់ដឹងនៅមហាកັບតែមួយជាមួយគ្នាហើយមានក្នុងមហាកັບហ្នឹងមានមួយព្រះអង្គឬក៏ពីរព្រះអង្គបីព្រះអង្គឬក៏4ព្រះអង្គហើយម្លងគ្នាប្រហែលរយៈចម្ងាយប្រហែលមហាកັບជាដើមអាហ្នឹងត្រូវការចង់ដឹងមែនអត់ទេតែជឿថាព្រះអង្គសិស្សអាចចាំបានពីប្រពុត28ព្រះអង្គអាចចាំពនាមរបស់ព្រះអង្គដល់28បានណាតែចង់បង្ហាញឲ្យឃើញពីចំនួនប្រពុតដែលត្រាស់ដឹងក្នុង4អសង្ខ័យនិងមួយសែនមហាកັບនេះផងហើយនឹងចំនួនប្រពុតដែលផ្ដល់ការព្យាករថ្វាយដល់ពុទ្ធសាសនាផងដល់ការព្យាករឲ្យពុទ្ធសាសនាផងមែនអត់ទេ28អង្គមិនប៉ុន្តែដល់ពេលអង្គដែលព្យាករឲ្យពុទ្ធសាសនាយើងអត់28ទេណាធម្មតា23ព្រះអង្គនេះមែនអត់ទេដឹងថ្ងៃនេះតារាប់ឲ្យឃើញថា23នោះរាប់ពីណាមកនេះណាតែយើងពុំដាក់យើងឲ្យទីអសញ្ញកណាមហាកັບពុទ្ធសាសនានេះចង់ហាយតិចអសញ្ញកយ៉ាង5ណាអសញ្ញកទាំង5មានអីខ្លះរាប់អីយើង សារកັບ សារកັບ មន្តកັບវកັບសារមន្តកັບ សារមន្តកັບហើយវកັບណាចឹងបើសិនជាពុទ្ធបត្តិកាលមកអង្គយើងហៅថាសារកັບនេះមានតែមួយអង្គពុទ្ធនេះទៅហើយបើមានពុទ្ធពីរអង្គយើងហៅថាមន្តកັបបើមានពុទ្ធ3ព្រះអង្គបត្តិកាលយើងហៅថាវកັបបើមានពុទ្ធបត្តិកាល4ព្រះអង្គសារមន្តកັບនេះយើងហៅថាសារមន្តកັបចឹងមានពុទ្ធបត្តិកាល4ព្រះអង្គនេះព្រះអង្គនេះនេះព្រះទីបង្កនេះព្រះទីបង្កគឺនៅចុងក្រោយគេព្រះទីបង្កអញ្ចឹងនៅមហាកັບហ្នឹងព្រះទីបង្កបត្តិកាលក្រោយគេអញ្ចឹងមុនព្រះទីបង្កហ្នឹងមាន3ព្រះអង្គបត្តិកាលគឺព្រះតណ្ហាកព្រះទីខាងកនិងព្រះសារមកអញ្ចឹងបើយើងរាប់ចាប់ពីបានទទួលកាប់ជាមកអញ្ចឹងរាប់ចាប់ពីព្រះទីបង្កមកដល់នេះមុនព្រះសំណាក់តាមមុនព្រះសំណាក់តាមមកយើងណានេះអត់អីណាហើយអត់នេះអញ្ចឹងប្រពុតតែបានថ្វាយការជាក៏ដល់ព្រះសំណាក់តាមគឺមុនហ្នឹងអត់នេះគឺដល់ពីព្រះទីបង្កមកដល់ព្រះកសបៈហ្នឹងបាទអត់នេះគាត់បាន23ព្រះអង្គព្រោះតែមកជាដល់គឺរាប់ចាប់ពីព្រះទីបង្កមកដល់មុនព្រះសំណាក់តាមគឺព្រះកសបៈតែបើរាប់ថាប្រពុត28ព្រះអង្គនេះបើរាប់ប្រពុតមានប្រមាណក្នុងរយៈពេល4ដល់30និង40មហាកម្មហ្នឹងគឺមានប្រពុត28ព្រះអង្គ23អង្គរាប់ចឹងនេះមហាកម្មហ្នឹងគឺមានប្រពុតប៉ុន្មានព្រះអង្គ4មកតែបានថា3ព្រះអង្គ3ព្រះអង្គមុនហ្នឹងទៀតព្រោះគេនិយាយគេនិយាយថាក្នុងរយៈពេល4ដល់30 4ដល់30នេះ1 2 3 4នេះនេះអសង្ខ័យ4ដល់30នេះក្នុងរយៈពេល4ដល់30ហ្នឹងគឺមានប្រពុតបាត់កាលប្រមាណបាទអត់រាប់ទាំងអស់រាប់ទាំងព្រះអង្គត្រីទៀតបាទអត់គាត់ដាក់ហ្នឹងគាត់កម្មមាន5ហ្នឹងមានប្រពុតបាត់កាល5អង្គពីព្រោះហាកាប់ក្រោយហ្នឹងចឹងរាប់ទាំងអស់ហ្នឹងបាទគេសួរថាតើក្នុងរយៈពេល4ដល់30និង40ហាកាប់ហ្នឹងមានប្រពុតបាត់កាលប្រមាណព្រះអង្គហើយបាយបាទបាត់កាលបាត់កាលមិនបាត់អត់នេះមានប្រពុតបាត់កាលហើយប្រពុតបាត់កាលនេះបាត់អស់ហើយបាទតែសួរថាមុន28មានប្រពុតអត់មានកុំឲ្យថាប្រពុតមាន28ណាតែហ្នឹងណា28នោះគឺវត្តក្នុងរយៈពេល4ដល់30និង40មហាកម្មទៀតតែអត់មកគ្នាបងបាត់ទៅហ្នឹងអូលើហ្នឹងទៀតតែទៅហ្នឹងទេលើហ្នឹងទៀតអានេះมันអត់សូវថាស្វែងប៉ុណ្ណឹងប៉ុណ្ណឹងចឹងទៅតែលើហ្នឹងទៀតនៅហ្នឹងអូយនិយាយថាព្រះសក្តិដល់មកយើងសម្បា8ដល់4ដល់30និង40មហាកម្មហើយសួរថាក្នុងរយៈពេលហ្នឹងមានប្រពុតបាត់ទៅហ្នឹងណាបាទ3អង្គតែព្រះសក្តិដល់បានទទួលកម្មជាលោកពីប្រពុតណាបាទ3អង្គនេះរាប់ចាប់ពីព្រះទីបានរមករហូតដល់មុនការត្រាស់ដឹងគឺដល់កម្មព្រះសក្តិដល់ត្រាស់ដឹងហើយព្រះអង្គត្រីអត់បានទេប៉ុន្តែប្រពុតក្នុងចំណោមប្រពុតដែលបានត្រាស់ដឹងក្នុងរយៈពេល4ដល់30និង40កម្មចាក់អត់លោករៀបឥឡូវលោកក៏រងចាំទៅដល់ទៅសិនណារងចាំទៅពេលវេលាដល់មុនចង់មកត្រាស់ដឹងជាព្រះសក្តិពុទ្ធមិនចាំដល់មកចាក់ហើយព្រះសក្តិត្រីក៏សំបានយូរជាងព្រះសក្តិដល់ទៀតចាំបានរឿងនាងកុមារតន្ត្រីដល់ព្រះសេនាបតីដែលជាស្វាមីរបស់នាងកុមារតន្ត្រីហ្នឹងគឺជាបុគ្គលដែលសព្វសេនាបតីតែដឹងហើយតែវាជាតែវិញវ៉ាន់កុមារតន្ត្រីហ្នឹងគឺជាបុគ្គលដែលសព្វសំណាក់គោដំហើយជាតិនោះឃើញអត់ព្រះជាគ្រាន់តែឃើញនាងកុមារតន្ត្រីឲ្យតាមមកវិញចឹងណាអត់នាងកុមារតន្ត្រីមានបំណងសំសព្វវិញហ៎ណែដល់ព្រាម8អ្នកទៅមើលលក្ខណៈរបស់នាងហើយទៅញ៉ាំបាយចូលភ្នែកចូលមកចូលជាអីណាទៅនាងតន្ត្រីអត់ព្រាម8អ្នកខំខំទៅទទួលព្រះជាថាអូនាងមិនមានលក្ខណៈល្អទេថាសំជាអគ្គមហេសីទេហើយដល់ពេលព្រះជាលើសូថាព្រាមនិយាយចឹងក៏អត់បានឲ្យគេមកនាងមកជាអគ្គមហេសីដែរដល់ពេលព្រះជាអត់បាននាំនាងមកជាអគ្គមហេសីបានសេនាបតីទៅទៅនាងយកមកបើតាមព្រះជាអត់យកហើយណាអត់ទៅហើយហ្នឹងសេនាបតីទៅដល់ពេលហ្នឹងនាងមកឡងដល់ទៅព្រះជាស្ដាប់ទៀតតែចេះបោះប្រោមតាំង8អ្នកព្រាម8អ្នកទៅឲ្យព្រះជាដល់ម្ដងថាយើងហ្នឹងស័ក្តិសមមិនស័ក្តិសមដល់ពេលព្រះជាចេញប្រទៀនមកទៅស្វាមីព្រះសេនាបតីដឹងថាហើយម្នាក់បងស្រីបងស្រីនៅផ្ទះខ្ញុំចេញទៅក្រៅខ្ញុំចេញឲ្យព្រះជាឃើញណាមកចេញផ្ទះចេញផ្ទះណាបើនឹងឈរដល់ព្រះជាឃើញអញ្ចឹងគឺតាំងចិត្តបាត់ឲ្យឃើញម្ដងដល់ពេលហើយផ្ទះរបស់សេនាបតីជួបមាំងថ្ងៃចឹងបើព្រះជាហែខ្លួនណាសេនាបតីទៅចាំនៅក្នុងណាកន្លែងចាំទទួលព្រះជាបើព្រះជាចេញក្បាលខ្លួនណាកន្លែងណាឃើញវែងងាន់មកឲ្យអូយល្បើនៅក្នុងដល់ស្រីហ្នឹងវែងងាន់ដល់ខ្លួនឯងថាមិនអាចទៅមុខទៀតទេអូឡងស្រោបអស់ហើយហ្នឹងដឹងថាមិនអាចទៅមុខទៀតទេបាទព្រះជាឲ្យគេត្រឡប់ចូលវាំងវិញបាទបើចេញក្បាលពីវាំងបកចូលវិញបណ្ដោយបើសេនាបតីនោះអត់ចាំទៅណាទៅនោះទៅព្រះជាត្រឡប់ទៅវិញបានដឹងទៅមានរឿងហេតុអីទៅតាមព្រះជាសង្ស័យព្រះជានេះឆ្លងកាត់ផ្ទះយើងសង្ស័យឃើញយើងមកតំដីព្រោះយើងមកតំដីសេនាបតីដឹងថាលៀនឲ្យតែបារម្ភណាឃើញវិញវ៉ាន់បាទតែបានហាមមកឲ្យមកព្រះជាឃើញទៅព្រះជាអត់ឃើញនាងមកតំដីថាចាំមកត្រឡប់មកវិញត្រឡប់មកសួរ បើសួរទៅបានខ្ញុំឆ្លើយខ្ញុំថានេះអត់មានចេញពីក្រៅផ្ទះណានៅតាមមើលតាមអូនហើយបើជាកលេសមកធ្វើឲ្យចាំទៅចឹងដែរចឹងបានបានព្រះស្វាមីដល់សេនាបតីហ្នឹងទៅគិតឧបាយហ្នឹងមិនដើម្បីជួយប្រជាវិញឲ្យប្រជាជនអ្នកវិញសេនាបតីហ្នឹងក៏ប្រពន្ធសត្វអត្រីហើយបែរយ៉ាងសម្បត្តិមិន16អសង្ខ័យកអានេះបាននិយតពុទ្ធសាស16ព្រះសម្បត្តិឡើងតែ4ហ្នឹងណា1 2 3 4ណាតែព្រះសេនាបតីប្រភេទជាលក្ខនិយតពុទ្ធសាស16អសង្ខ័យបញ្ញាចាស់ខ្លាំងជាងមែនទេចឹងពេលខ្លះក្នុងរឿងក្នុងរឿងជាដាក់ប្រពន្ធសត្វព្រះសេនាបតីហ្នឹងជួយជួយប្រពន្ធសត្វនៅសំណាក់តាមវិញណាមានពេលខ្លះគេជួបគ្នាដល់ទៅបានជួបគ្នាហើយការព្រះសេនាបតីប្រពន្ធសត្វអត្រីជួយវិញដែរព្រោះលោកមានបញ្ញាជាងអត់តាមទៅរឿងតាមទៅមួយហើយមានរឿងអីទៅទៀតតែអាចទៅទៅយកមកនិយាយណាបើការទៅឃើញតាមកម្មអូខេហើយអរេគឺនេះនៅនៅមហាកັບហ្នឹងគេរាប់ចាប់ពីមហាកັບតែមានបฏิបត្តិហ្នឹងគឺមានប្រពន្ធ4ព្រះអង្គគឺព្រះតង្ហង្គព្រះមេត្យាសព្រះសារណង្គនិងព្រះទីវន្តមហាកັບតែមានប្រពន្ធបាទ4ព្រះអង្គហៅថា សារៈ ដល់ពេលមកដល់4ព្រះអង្គប្រកាន់ហើយដល់មានគាត់ទៅនេះណាមួយអសង្ខ័យមហាកັບអត់មានប្រពន្ធបាទកឡើងទេតនេឈឹមមហាកັບកឡើងកឡើងទៅអត់មានប្រពន្ធបាទកឡើងតនេនោះនេះទៅមានមួយព្រះអង្គទៅមានព្រះកលញ្ញៈបាទកឡើងមួយព្រះអង្គមហាកັບតែមានប្រពន្ធបាទកឡើងមួយព្រះអង្គហៅថាសារៈបន្ទាប់ពីព្រះកលញ្ញៈបាទកឡើងហើយក៏ទំនេទំនេទំនេមួយអសង្ខ័យកັບតនេណាអត់មានប្រពន្ធបាទកឡើងទេឈឹមមកសូមសូមសូមមកកុំតាក់លេខ1សូមសូម140សូមទៅគាត់មិនយូរយាចឹងណាណាដល់ពេលយូរយាពេលមានឡងលើយូរលងទៅដល់មានប្រពន្ធបាទកឡើងមានមហាកັບតែមានប្រពន្ធបាទកឡើងមហាកັບនេះគឺមានប្រពន្ធបាទកឡើងដល់ទៅ4ព្រះអង្គគឺព្រះមានលក្ខព្រះសុខណាព្រះមេសាសាវិតាមាន4ព្រះអង្គបាទកឡើងច្រើនណាស់4អង្គច្រើនណាស់ណាដល់ហើយបន្តមកទៅទំនេរមួយអសង្ខ័យមហាកັບទៀតទំនេរឈឹមទៅក្រោយមកទៀតអត់មានប្រពន្ធបាទកឡើងណាមានដល់ទៅ3ព្រះអង្គបាទកឡើងនៅមហាកັບនោះមានព្រះអនាមស័យព្រះបតុមៈព្រះមេព្រះផុតពីហ្នឹងទៅទំនេរទំនេរទំនេរមួយអសង្ខ័យមហាកັບទៀតឃើញទេអត់មានប្រពន្ធបាទកឡើងទេណាទំនេរច្រើនកណ្ដាលគូបន្ទាត់នេះគឺចំណាំព្រះអនាមស័យព្រះសរីវត្តហើយនឹងប្រហូកលៀនចាប់ដើមសំករណីណានេះចាប់ដើមទទួលក្នុងកម្មជាតងថានឹងបានជាសារៈទី1និងសារៈទី2ពេលណាទៅនៅសម័យព្រះអនាមស័យជានិរតៈរបស់សរីវត្តពេលណានិរតៈរបស់តែមានកូនសិស្សដល់មានរបស់ជាកូនសិស្សហ្នឹង74000ដល់ពេលព្រះអនាមស័យមកមកប្រៃមកស្អីយើងមកប្រៃហ្នឹងដល់ពេលមកប្រំមកព្រោះតែ74000ចូលសំណាញ់របស់ព្រះអនាមស័យទៅពេលហ្នឹងព្រះអនាមស័យទៅទៅបានហើយដល់ហោះទៅប្រៃហ្នឹងហើយអធិដ្ឋានឲ្យនិរតៈរបស់ហ្នឹងមើលស្គាល់មើលស្គាល់ថាជាប្រពន្ធហ្នឹងទៅក៏ក្រោយមកក៏ទៅស្ដែងផងតែក៏ទទួលទទួលតែអញ្ចឹងទៅកូនសិស្សក៏ទៅរកផ្លែផល្លាមកកូនសិស្សឡប់មកវិញខ្លួនឯងក៏ក៏ឃើញគ្រូខ្លួនឯងអង្គុយរៀបចឹងហ្នឹងក៏ទៅជាជាវទៅជាអមតៈហ្នឹងខ្ញុំរៀបគូជាវដល់ពេលអញ្ចឹងទៅកូនសិស្សសួរសួរហ្នឹងណាដល់ពេលហើយនេះតែអត់ខាងតែណាយកុំប្រៀបធៀបកុំប្រៀបធៀបយើងនឹងជាមួយនឹងបុគ្គលដ៏ប្រសើរវាប្រៀបធៀបដូចជាសត្វដូចជា7 8ធៀបជាមួយពលឺព្រះអាទិត្យហ្នឹងពលឺ7 8ជាមួយពលឺព្រះអាទិត្យខ្ញុំបានទេដល់ណែទៅដើម្បីកុំឲ្យកូនសិស្សនឹងយល់ខុសហើយឲ្យកូនសិស្សនឹងយល់ច្បាស់ផងថាតែខ្លួនអង្គុយរៀបជានឹងស័ក្តិសមហើយណាហើយបុគ្គលមួយអង្គនេះគឺជាបុគ្គលដ៏ប្រសើរគឺព្រះអនាមស័យណាចាំដល់ព្រះអនាមស័យហើយនេះចឹងទៅដល់អង្គអធិដ្ឋានមកអតិអតិសវៈចូលមកទីនេះអង្គបានដឹងចឹងណាអតិសវៈហោះមកពីមកហោះមកដល់ពេលហើយអង្គដឹងថាសំទាំងហើយចូលមកទីនេះដល់បានដឹងព្រះអនាមស័យដឹងតែមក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 6លាន ខកពីមីបង chứ xong cả bài 6លានព្រះអនាមស័យទៅស្រីយើងទៅណា6លានអង្គដល់ហ្នឹងអញ្ចឹងបានដឹងថាបានសំទាំងហើយចូលមកទីនេះហោះមកពីព្រៃណាចឹងដល់ទាំងឡាយអូទៅរកការទៅអីមកធ្វើអសនៈការមកជាចឹងទៅឲ្យធ្វើសេចឆាប់ការមួយកាន់ខ្វាយដល់ពេលហើយក៏អីទេបងសម្ដែងខ្វាយគាត់ឲ្យសក្តិមួយសម្ដែងខ្វាយអត់ប្រាស់នឹងលីងចាក់នេះដៃគាត់អត់ប្រាស់នឹងលីងដល់ទៅគាត់ណាដល់ពេលទៅទី3គាត់អង្គព្រះអង្គព្រះដៃគាត់ត្រាស់ដល់លេងគាត់ទៅគាត់នៅសល់គ្រូមួយហ្នឹងដល់អស់ណាស់ដល់អីអីចាំអីទៅគាត់អោបទៅលើសក្តិមួយសក្តិមួយដៃគាត់ហ្មងនេះអូទៅសល់អស់ចានោះលោកអស់ចាណាបានទទួលទំនុកចិត្តពីព្រះពុទ្ធអង្គឲ្យឲ្យតំណែងគាត់ជាមួយអូអញទៅសល់មួយអត់នៅសល់ទៅព្រៃទៅបានហើយដល់ដល់អត់ទៅគាត់ហើយទៅដល់មកដល់នេះនៅជាសេដ្ឋីហើយដល់ដល់នេះជាកូនសេដ្ឋីដូចគ្នាមកមួយចឹងទៅមួយទៀតអាចគូបានទៅជាគ្រប់គ្រងផ្ទះជាសេដ្ឋីចឹងក៏មកប្រាប់យ៉ាងហ្នឹងដល់សេដ្ឋីដែលមិត្តភក្តិហ្នឹងឲ្យឲ្យប្រាថ្នាជាសក្តិទី2ប្រាប់ចឹងណាហើយដល់ហើយដល់គេក៏មកមិននៅសម័យព្រះអនាមស័យអត់ទៅដល់ជាងទៅដល់ខាងបានជាសក្តិណាអូខេហ្នឹងទៅបន្តពីបីព្រះអង្គហ្នឹងណាបីព្រះអង្គហ្នឹងហើយទៅនេះសង្ខេបមកកាត់ហើយអញប្រពន្ធសង្ខេបណាប្រពន្ធណាអបាកាឡានេះមហាសក្តិទូទៅសំបុនឧស្សាហ៍បានទៅជាទៅនេះព្រះបន្ទូលមន្ត្រៈខាងបានជាតំណែងនេះតំណែងនោះណាលោកប្រាថ្នាតំណែងណាទេតតៈខាងផ្នែកនេះខាងផ្នែកនោះណាគឺនៅសម័យព្រះបន្ទូលមន្ត្រៈណាជាតតៈគឺអានេះលោកប្រាថ្នាតំណែងណាចឹងបើខាងនេះនេះនេះទៅរាប់នេះនេះមកទៅក្រោយទៅមួយសែនមួយសែនមហាកាត់ទៅណាមកពីមហាកាត់យើងហ្នឹងទៅក្រោយមកទៅក្រោយទៅមួយសែនមហាកាត់មកទៅព្រះបន្ទូលមន្ត្រៈដល់មហាសក្តិទាំងឡាយព្រះព្រះអីខ្លះព្រះអង្គលីលាព្រះមានមហាសក្តិត្រឹមតែ30ប៉ុណ្ណា41 41ព្រះអង្គនេះដែលបានទទួលការជាតថាជាអេតតកៈអេតតកៈបានជា41ព្រះអង្គនេះនៅ39ព្រះអង្គនេះគឺអត់បានជាអេតតកៈអេបានត្រឹមតែជាមហាសវៈធម្មតាចឹងសរុបទៅមហាបន្ទាប់ពីព្រះសមេឃៈនិងព្រះសុជាតៈបានដល់ហើយក៏ទំនេរទំនេរបានដល់ពីបុគ្គលបានដល់ទៅនេះ28199មហាកៈទំនេរហើយក្រោយមកបានមានបុគ្គលបានដល់ហើយទំនេរ1705មហាកៈដែលអត់មានបុគ្គលបានដល់ទេនេះនេះមហាកៈទំនេរច្រើនទៅក្រោយមកទៅមានព្រះសទ្ធបានកលាំងមួយព្រះអង្គមហាកៈមានបុគ្គលបានកលាំងមួយព្រះអង្គហៅថាសារកៈបន្ទាប់ពីព្រះសទ្ធបានកលាំងហើយក៏ទំនេរមកពីព្រះទេសៈនិងព្រះពុទ្ធបានកលាំងហើយ អំណេ50 អត់ទេ មានចន្លោះ អត់ទេបានថាកាត់ហ្នឹងគឺជាប់គ្នាហ្នឹងគឺមានបុគ្គលបានកលាំងណាបន្ទាប់មកគឺព្រះវិបស្សីអ្នកដល់នេះគឺព្រះវិបស្សីណានៅក្នុងជាតអីវាច្រើនព្រះវិបស្សីនេះក៏បានកលាំងមួយព្រះអង្គអញ្ចឹងមហាកៈមានបុគ្គលបានកលាំងមួយព្រះអង្គហៅថាសារកៈណាមានបុគ្គលបានកលាំងឈ្មោះណាមានព្រះវិបស្សីបន្ទាប់ពីព្រះវិបស្សីបានកលាំងទំនេរ59មហាកៈក្រោយមកទៅមាន29 29 29មហាកັບអីទៅនេះ59ទៅនេះ29មហាកັບណានេះ29មហាកັບណាមកដល់មកដល់គាត់កាប់យើងណាណាចឹងហ្នឹងគាត់កាប់យើងណាមានព្រះកាប់កុសន្ធោព្រះកាប់កណ្ដោកាប់សបោព្រះសម្បត្តិព្រះកាប់កាប់ពីដែរព្រះកាប់កុសន្ធោមកបាត់ដល់ទៅប្រកបព្រះកាប់កុសន្ធោមានណា 4ឆ្នាំ ព្រះកាប់មានចាំមានទៅ3ឆ្នាំសម័យហ្នឹង 2 ឆ្នាំ2ឆ្នាំ ព្រះសម័យហ្នឹងបានដល់សម័យនោះ 100ឆ្នាំ ព្រះសម័យនេះបានដល់សម័យនោះ 100ឆ្នាំ តែណាមានមហាកັບទៅបានដល់ព្រះអង្គហើយណា គាត់កាប់ ហើយដល់មហាកັບទៅការអត់ហើយដល់ពេលនេះអត់ហើយដល់មហាកັບយើងនេះកាលពី31មហាកັບមុនមហាកັບទី1អត់ហើយ130មហាកັບទៅដូចជាមហាកັບទី31ហ្នឹងមានប្រព័ន្ធបានដល់មានអីព្រះសិទ្ធិទៅទៅដល់ណាចាំអត់ទេណាអត់ទៅហើយមកហើយមហាកັບយើងណាយ៉ាងនេះរត់ហើយដល់មហាកັບយើងទៅ91មហាកັບមានព្រះ ប្រាប់សម្ពុទ្ធិបា ព្រះ សៃ វិបាសី91មហាកັບព្រះវិបាសីបាទបាទដល់ហើយហើយមហាកັບយើង94មហាកັບមានព្រះ ព្រះទេសៈ ព្រះទេសៈហើយនឹងព្រះសងស័កបាទដល់ហើយហើយមហាកັບយើង94មហាកັບមានព្រះ សពតៈ មានព្រះសុខបាទដល់មកអង្គឃើញណា94មហាកັບវត្តហើយហើយមហាកັບយើងចំនួនមកហើយ8000មហាកັບមានប្រកបបាទដល់3ព្រះអង្គគឺព្រះទេសៈបាទដល់រត់ហើយហើយមហាកັບយើងទៅអត់ទៅដល់30000មហាកັບមុនទៅដល់30000មហាកັບមុនទៅ ព្រះសម្ មាន ភៈ ព្រះសុមេភៈនិងព្រះសុជាតាក៏បានដល់ដែរណាហើយឥឡូវនេះទៅដល់70000ណាស់ណាចាំនៅនៅមកហើយហើយមហាកັບយើងមកសៃណាព្រះសុខណាអត់ណាហើយមហាកັບសុខណាមក80000មហាកັບទៅព្រះប្រយ័ត្នកសិអត្តកសិណាខំកសិការមកហើយ80000មហាកັບព្រះ សម្មេ ព្រះ ភៈ តែតែតែចិត្តឈ្មោះឈ្មោះទៅរៀនមកអង្គចាំតែយើងតែតែតែបន្តមួយមួយគ្នាណាយកតាមទៅហើយណាទៅអត់មានអត់ណា